Bà chỉ cái chập đám con đang thưa cả bọt bằng hành chỉ thấy con này nom luôn sân tới hay dòng có thể so please introduce yourself before you present. Good morning everyone. My name is Brian Jones. Bà run số đây lúc nãy bong ô lúc nãy kêu nhom mua Brian Joe. And it's great to be here this morning. Bà chỉ cả ở cha đại ban một chụp lúc nãy bong ôនៅព្រឹកនេះ I'm 60 years old. ខ្ញុំអាយុ60ឆ្នាំហើយ Married to Audrey in the back there. បាទនោះហើយជាប្រពន្ធខ្ញុំដែលគាត់បានប្រពន្ធរបស់គាត់ដែលគាត់បានរៀបការ60ជាង30ប្រហែលឆ្នាំហើយ I've been a missionary, I've been a pastor. ជាគ្រូកងវាក៏ធ្លាប់ធ្វើហើយធ្លាប់ធ្វើជាបេសកជន And so it's a great privilege to come and share with you in these next 2 weeks. ដូចជាអភ័យឯកសិទ្ធណាស់ដែលបានមកចែកចាយបទពិសោធន៍ជាមួយលោកអ្នកបងប្អូនរយៈពេល2សប្តាហ៍ខាងមុខនេះ What you're considering doing when you think about being missionaries, especially in other countries, is one of the hardest things possible. ខ្ញុំគិតថាការដែលយើងធ្វើជាបេសកជនទៅកាន់ប្រទេសមួយផ្សេងទៀតដែលមិនមែនជាប្រទេសកំណើតរបស់យើងគឺជាការលំបាកណាស់ដែលអាចមាន And so God's maybe calling some of you to a very difficult road ahead. ដូច្នេះខ្ញុំជឿថាលោកអ្នកបងប្អូនប្រហែលជាព្រះនឹងត្រាស់ហៅក្នុងចំណោមលោកអ្នកបងប្អូនឲ្យនៅខាងមុខចូលទៅក្នុងការលំបាកនោះ But it's going to be a beautiful road if that's where He takes you. ប៉ុន្តែវាជាការល្អដែលព្រះអង្គឲ្យយើងធ្វើការងារមានក្នុងចំណែករបស់ព្រះអង្គ My first missionary experience was just a short time for 10 days when I was 18 years old. កាលខ្ញុំអាយុ18ឆ្នាំជាបេសកជនជាបេសកជនលើកដំបូងក្នុងជីវិតដែលមានរយៈពេលខ្លីបំផុតមានរយៈពេលតែhow many days 10 days 10ថ្ងៃតែ10ថ្ងៃទេ I was working in a factory in Canada where I grew up. គាត់ធំឡើងគាត់ធ្វើការនៅក្នុងរោងចក្រមួយក្នុងប្រទេសកាណាដា And we had a break, closed the factory over Christmas and New Year's because there wasn't enough business. ហើយដល់អញ្ចឹងទៅដល់ថ្ងៃបុណ្យណូអែលគេមានរដូវកាលមួយគេអត់ធ្វើការ And so I had a chance to go on a bus with about 100 other people from Canada all the way across America to the south of America to Mexico. បាទអញ្ចឹងគាត់មានឱកាសធ្វើដំណើរជាមួយមនុស្សច្រើនជិះម៉ាឡានក្រុងនឹងហើយឆ្លងកាត់ពីកាណាដាអាមេរិករហូតទៅដល់អាមេរិកខាងត្បូងដើម្បីទៅដល់មិចស៊ីកូ It was 2 buses took us 46 hours traveling. ដូច្នេះចំណាយពេលជា60ម៉ោងជិះឡានក្រុងនោះមកដល់មិចស៊ីកូ And 49ម៉ោង46ម៉ោង46 hours 46 hours, yeah. បាទ And that's where God first spoke to me about cross-cultural mission and global missions because I had lived a very small life in a way in Canada. បាទនេះហើយជាលើកដំបូងដែលព្រះហៅខ្ញុំធ្វើការឲ្យឆ្លងអន្តរវប្បធម៌ឲ្យឆ្លងទៅកាន់វប្បធម៌ផ្សេងឲ្យចូលទៅក្នុងផ្នែកមួយនៃពិភពលោកក្នុងការដែលខ្ញុំរស់នៅក្នុងកន្លែងនៅទូចនៅក្នុងកាណាដា I went back and told my parents, "Oh, I'm going to be a missionary one day." ស្រាប់តែខ្ញុំបានត្រឡប់មកវិញទៅប្រាប់ម៉ាក់ប៉ារបស់ខ្ញុំម្ដាយពុកខ្ញុំថាថ្ងៃមួយខ្ញុំនឹងធ្វើជាបេសកជន They looked at me. គេសម្លឹងមកខ្ញុំម៉ាក់ប៉ាពុកម្ដាយគាត់បានសម្លឹងមកគាត់ He said, "Well, they gave probably a very Western response. Well, whatever you want to do with your life, it's you're ថាធ្វើអីធ្វើទៅជីវិតរបស់ខ្លួនឯងតាចង់ធ្វើអីក៏ធ្វើទៅអានឹងជារបៀបឆ្លើយតបរបស់ឪពុកម្ដាយនៅអឺរ៉ុប I went and talked to my church leaders. ខ្ញុំក៏ទៅជួបជាមួយនឹងអ្នកដឹកនាំក្រុមជំនុំរបស់ខ្ញុំ Full of enthusiasm. ចូលទៅរកគាត់ទាំងចិត្តឆេះឆួល Vision. មានទាំងនិមិត្តក្តុកក្តួល Dreams. មាននិមិត្តហើយមានយល់សពទៀត And they said, "Just wait, just wait." ហើយអ្នកដឹកនាំថាចាំសិនចាំ They said, "You're kind of a new believer. ណាតែជឿថ្មីទេ Only a couple of years. ជឿទៅបាន 2-3 ឆ្នាំ Need to grow up a little bit." ណាត្រូវការលូតលាស់ត្រូវការពេញវ័យជាងនឹងបន្តិចសិន I didn't like that message. ខ្ញុំអត់ចូលចិត្តហ្មងឮគេប្រាប់ចឹងឮសារប្រាប់មកខ្ញុំអត់សប្បាយចិត្តទេ But it was the right thing to say. It was wisdom from God. ប៉ុន្តែជាការល្អជាពាក្យសម្ដីនេះត្រឹមត្រូវពីជាប្រាជ្ញាមកពីព្រះ But actually just 2 years later they allowed me to go to a missionary training course. It was 8 months long. ប្រហែលជា6ខែក្រោយមកគេក៏អនុញ្ញាតឲ្យខ្ញុំនេះបានទៅចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលបេសកជនដែលមានរយៈពេល6ខែ That's where I met Audrey actually. នៅពេលនោះឯងបានជួប Audrey
Who here is single today? ថ្ងៃនេះណាខ្លះនៅលាវលើកដៃមើលអ្នកនៅលាវឡើយបាទអត់លើកដៃអាយុតិចមើលអូនគេលោឆាប់បានហ៎ Someone said, "Oh Lord, so bless them like Audrey and Brian met each other in this course." We have 4 girls and only 1 boy though, so គាត់ថាគួរសោកស្ដាយដែរឃើញក្មេងប្រុសលើកដៃតែមួយហើយក្មេងស្រីដល់4នាក់នៅនេះ lots of pressure on this brother here. សុំតើអូនហើយតយុទ្ធតិចហើយ And he's too young. ហើយម្យ៉ាងទៀតទៅក្មេងណាស្ទើ Anyway, at age 21, Audrey and I both ended up in Europe. I was in Austria and Audrey was in Spain working as missionaries. នៅពេលហ្នឹងឯងយើងក៏បានចូលទៅធ្វើការជាបេសកជននៅអឺរ៉ុបម្នាក់នៅប្រទេសអេស្ប៉ាញម្នាក់ទៀតនៅអូស្ទ្រីប្រទេសអូទ្រីស And Audrey was in a very Catholic city, very strong Roman Catholicism, even idolatry of Mary was common there. បាទសម្រាប់ការអូទ្រីវិញទៅនៅចំកន្លែងដែលពួកកាតូលិកទៅនោះមានតាំងពីការផាត់ក្បួនទៅខ្លាំងមែនទែនណា And maybe she will tell you, but she even heard people confuse Mary with Jesus, that Mary was crucified. I've got this right? មករហូតដល់គេបើមានយករាជសារមកប្រព័ន្ធប្រជាជនព្រះអង្គទេគេថានេះម៉ារីអ្នកជាប់ឆ្កាងមិនមែនព្រះយេស៊ូវទេ Mary died and rose again. គឺម៉ារីបានសគត់ម៉ារីបានស្លាប់ហើយបានរស់ឡើងវិញ So very big city, Saragossa, and they started the second church in that city of what, 1 million people, Audrey? នៅពេលហ្នឹងឯងក៏សារសេចក្តីបង្រៀនខុសឆ្គងមែនគេទៅប្រព័ន្ធអញ្ចឹងគេបង្កើតបានក្រុមជំនុំមួយទៀតប្រហែលជាមានមនុស្សប្រហែលជាង1លានអ្នកចូលរួមហ៎ And I was working in Austria, traveling into communist countries, taking Bibles and other Christian books to persecuted believers. សម្រាប់ Brian គាត់ធ្វើការនៅអូទ្រីសអញ្ចឹងប្រទេសហ្នឹងគឺគាត់ទទួលបេសកកម្មមួយគឺនាំព្រះបន្ទូលព្រះអង្គចូលមកកាន់ប្រទេសកុម្មុយនីសគាត់អញ្ចឹងគាត់ដូចថារត់ពន្ធព្រះគម្ពីរអញ្ចឹងណាលួចលាក់យកព្រះគម្ពីរចូលមកកាន់ប្រទេសកុម្មុយនីសទាំងអស់ So we started off doing very different things, and we got married a couple of years later. បាទយើងធ្វើការប្រទេសផ្សេងគ្នាធ្វើការលើផ្នែកផ្សេងគ្នាតែ2ឆ្នាំក្រោយមកក៏បានរៀបការជាមួយគ្នាទៅ And I was trying to think today. I think at age 42, so 2001, I came first time to Cambodia. បាទអាយុ40ឆ្នាំជាងអញ្ចឹងនៅក្នុងឆ្នាំ2001គាត់បានមកដល់កម្ពុជានេះ And our church in England that I was the pastor at for a while has sent many teams here. កាលនៅពេលនោះឯងក្រុមជំនុំនៅអង់គ្លេសគេបានចាត់បេសកជនឲ្យមកកម្ពុជានេះច្រើនអ្នក Audrey's been more times than me. I think 14 times, Audrey. សម្រាប់ Audrey ដូចជាបានមកកម្ពុជានេះ14ដងហើយច្រើនជាង Brian ផង And then in 2010 God called us to go live in Albania. ប៉ុន្តែនៅឆ្នាំ2010ព្រះបានហៅគាត់ចេញពីប្រទេសអង់គ្លេសឲ្យទៅរស់នៅអាបានី It's a small country that has historic friendships with Cambodia, actually. ហើយបើប្រទេសអាបានីជាប្រទេសមួយតូចប៉ុន្តែបើតាមដឹងគឺមានទំនាក់ទំនងជាមួយកម្ពុជាយើងពីមុនមកដែរ In the communist time, when Albania was communist, they weren't friends with China, they weren't friends with Soviet Union, but they were friends with Cambodia. នៅពេលហ្នឹងនៅសម័យកុម្មុយនីសមិនកុម្មុយនីសយើងចង់និយាយអាបានីជាប្រទេសកុម្មុយនីសសម័យកុម្មុយនីសហ្នឹងឥឡូវគេលែងកុម្មុយនីសហើយគឺគេមានទំនាក់ទំនងជាមួយចិនជាមួយសូវៀតហើយក៏មួយយើងដែរ So in this small country in the southeast corner of Europe, everybody knows where's Cambodia. បាទដូច្នេះអ្នកយើងនេះកម្ពុជាយើងនេះនៅប្រទេសនៅក្នុងដោយសារគាត់ធ្វើការហ្នឹងគាត់និយាយពីយើងនៅក្នុងអញ្ចឹងនៅក្នុងអឺរ៉ុបខាងកើតទាំងអស់ហ្នឹងអ្នកណាក៏ឮពីយើងដែរកម្ពុជាហ្នឹង So at age 51 and I was learning a new language for the first time, or learning Albanian for the first time. ដល់តែអាយុ51ឆ្នាំចាប់ផ្ដើមរៀនភាសាអាបានីត្រូវនិយាយភាសាអាបានី And we lived there for 7 full time. ហើយយើងត្រូវរស់នៅក្នុងរយៈពេល7ឆ្នាំពេញពេលបម្រើព្រះអង្គពេញពេល7ឆ្នាំនៅប្រទេសអាបានី And just 2 years ago we moved to Canada and that's where we live now. ហើយក្រោយមកទៀត2ឆ្នាំក្រោយមកគាត់ក៏បាននាំប្តីប្រពន្ធមករស់នៅកាណាដាវិញព្រោះត្រូវបញ្ចប់ការងារបកគលការងារឲ្យម្ចាស់ផ្ទះធ្វើ And I'm involved in leading Radstock. ហើយគាត់ចាប់ផ្ដើមមានទំនាក់ទំនងជាមួយ Radstock ចាប់ផ្ដើមកកើតជាកំណើតឡើង I'll tell you a bit more about Radstock in a minute. ឥឡូវនេះពេលបន្តិចទៀតនេះខ្ញុំសូមណែនាំបងប្អូនឲ្យយល់អំពី Radstock
but I want you to talk to me first. ប៉ុន្តែខ្ញុំចង់ឲ្យបងប្អូននិយាយមកកាន់ខ្ញុំជាមុនសិន First of all, does everybody here know everybody else? Is it only Audrey and me who don't know you, or does everybody here know each other? គាត់សុំសួរបងប្អូននៅនេះបងប្អូនមានស្គាល់គ្នាលើកលែងថាគាត់នៅ Audrey ឯតែបងប្អូនស្គាល់ហើយប៉ុន្តែបងប្អូនចង់គាត់និយាយបងប្អូនគាត់ណែនាំហើយណាអញ្ចឹងបងប្អូនស្គាល់អញ្ចឹងនេះក្នុងចំណោមបងប្អូនយើងនៅនេះក្នុងបងកម្ពុជាយើងនេះយើងមានស្គាល់គ្នាអស់ទេ Not all of us know each other. Can we? I told you they come from also from. Yeah, can they introduce themselves? បាទអញ្ចឹងគាត់សុំចែកបងប្អូនអើយស្គាល់គ្នាទៅណែនាំខ្លួនគ្នាភ្លាមណាឥឡូវហ្នឹង What if they introduce themselves according to where they came from? បាទអាចណែនាំថាខ្ញុំមកពីណាហ្នឹងហើយក្រុមជំនុំអីអញ្ចឹងទៅណា Welcome again. បាទស្វាគមន៍លោកអ្នកមកវគ្គយើងម្ដងទៀត I'm glad you're speaking to each other. អរគុណខ្ញុំសប្បាយចិត្តដែលឃើញបងប្អូនបានចែកគ្នាបែបនេះ Because we're going to learn together and we'll learn from each other in ពី these ព្រោះ next យើង 2 ត្រូវ weeks. រៀនជាមួយគ្នាហើយយើងរៀនពីគ្នាទៅវិញទៅមកក្នុងរយៈពេល2សប្តាហ៍ទៅមុខនេះ So besides Audrey and me and Pastor Mauan and Buna, we also will have a teacher coming next week named Anthony Adams. បាទក្រៅពីគ្រូប្រមាណអ្នកដែលគាត់ណែនាំមិញមានលោកគាត់ Brian Audrey លោកគ្រូ Mauan Buna អត់មានលោកគ្រូទេហើយនឹងមានគ្រូម្នាក់ទៀតដែលគាត់ត្រូវអញ្ជើញមកគឺ Anthony Adam And I know Anthony will be talking to you all the time. ហើយខ្ញុំជឿថាពេល Anthony មកមនុស្សនេះគឺគេហៅរាក់តាក់រុះរាយណាណាក៏ដោយនិយាយបែកពុះមាត់ហ្មង Because when he teaches, he likes to hear back from his ហើយមួយយ៉ាងទៀតគាត់មិនមែនតែបង្រៀនទេគាត់និយាយទៅគាត់សួរបងប្អូនទៅឆ្លើយមួយគាត់វិញទៀត Anthony is an Englishman, but he lives in a part of the city of Derby, and he's surrounded by Muslims. ហើយ Anthony Adam គាត់ជាជនជាតិអង់គ្លេសប៉ុន្តែគាត់រស់នៅក្នុងទីក្រុងមួយដែលព័ទ្ធជុំវិញទៅដោយជនជាតិអ៊ីស្លាមមូស្លីមរស់នៅក្នុងតំបន់ Say the town name again Derby. Derby បាទទីក្រុង Derby នៅក្នុងប្រទេសអង់គ្លេសដែរ And he started 2 house churches. ហើយគាត់បានចាប់ផ្ដើមដោយមានក្រុមជំនុំតាមផ្ទះ2 One speaks English, one speaks Spanish. មួយនិយាយភាសាអង់គ្លេសមួយទៀតនិយាយភាសាអេស្ប៉ាញ He's been attacked on the street by a person in his Muslim neighborhood. បាទហើយពេលគាត់ដើរតាមផ្លូវសាប់ម្នាក់ជិតខាងគាត់ទៅជិតមូស្លីមនោះវាយគាត់ហ្មង His children are the only white children in their school. ហើយបើនៅក្នុងសាលាវិញនៅក្នុងសាលាមានតែកូនគាត់ទេជាស្បែកស So he lives a cross-cultural life. ដូច្នេះគាត់រស់នៅក្នុងវប្បធម៌មួយជាវប្បធម៌គេហៅថាឆ្លងវប្បធម៌អន្តរវប្បធម៌ So he'll be a great benefit for us. បាទដូច្នេះវាជាការល្អទទួលបានគុណប្រយោជន៍សម្រាប់យើងនៅពេលដែលជួបជាមួយមនុស្សដែលមានបទពិសោធន៍ចឹង So I'm going to ask you some questions. ឥឡូវខ្ញុំសូមសួរសំណួរដល់លោកគ្រូអ្នកដឹកនាំនៅទីនេះ And the good thing about these questions is there's no wrong answer. បាទហើយជាការសំណួរដែលសួរល្អហើយខ្ញុំជឿថាចម្លើយពេលខ្លះมันអាចនឹងឆ្លើយបានផង So it needs some courageous people. យើងត្រូវការកែសម្រូវ So just anybody want to share, you can just be very brief. Why did you choose to come? Why did you give 2 weeks of your life? បាទលោកអ្នកអាចឡើងមកនិយាយក៏បានគឺថាហេតុអ្វីបានជាលោកអ្នកជ្រើសរើសអញ្ជើញចូលរួមក្នុងវគ្គនេះ2សប្តាហ៍នេះមូលហេតុអីដែលនាំឲ្យលោកអ្នកជ្រើសរើសសម្រេចចិត្តថានឹងចូលរួមការសិក្សា2សប្តាហ៍នេះឃើញទេចម្លើយនឹងត្រូវការឆ្លើយយូរអត់មានខុសមានត្រូវទេតោះឆ្លើយទៅបាទ I want to know God better more than before. Oh, that's a good reason. បាទជាមូលហេតុមួយល្អ Yeah, I hope that becomes true of all of us this week, including me and Audrey. បាទខ្ញុំគិតថាចម្លើយនេះល្អសម្រាប់ទាំងខ្ញុំទាំងយើងទាំងអស់គ្នាទាំង Audrey ដែរមានន័យទៀតទេបងប្អូនបាទ I want to serve. I want to serve. Great. Also a great reason. បាទហេតុផលល្អ Thank you. លើកដៃពី3ហើយតោះបាទខ្ញុំសម្រាប់ខ្ញុំចង់ទទួលបទពិសោធន៍ពីបេសកជនចង់ជាបេសកជនបកប្រែឲ្យវិញ Thank you. That's great. ខ្មែរក៏បានអង់គ្លេសក៏បានអត់អីទេវគ្គនេះគឺវគ្គគេហៅថាឆ្លងអន្តរវប្បធម៌ចង់និយាយលើកតែមួយខ្ញុំអត់ចេះបកបើនិយាយចិនខ្ញុំមកកណ្ដាលបក
បាទភាសាដទៃខ្ញុំបកប្រែជាភាសាដទៃដែរបាទឆ្លើយទៅសិគួយ I want to know God I want to know God better more and want myself to be stronger and want to serve him influently Great. Thank you. Anyone else? មានអ្នកផ្សេងទៀតទេបាទ So I want to respond to what God's call in my life and what God want me to minister. Especially, I want to connect the ministry in Nexus with the other brothers around the world. Oh, great, wonderful. Okay, Soklip. English. I don't want to translate in English. I want to translate in Khmer. ខ្ញុំចង់និយាយខ្មែរទៅកាន់បងប្អូនទៅ I'm not sure that God will call me for abroad. I'm not sure, but if He call, Soklip will answer. But the question is, I know that the ministry that I have worked in Cambodia, that's my home. I have that experience, but I want to experience the difference between the challenge in abroad, the mission to the other country. So at least I can learn from that experience. But if God's call for overseas, He will respond as well. Yeah, wonderful. So for me, as a servant of God, I would like to learn more about God's word. I can develop and use it for the evangelical journey. Right, thank you. Well, those are all beautiful answers and great reasons to come. បាទអញ្ចឹងទាំងអស់គ្នាបានឆ្លើយនៅចម្លើយដែលចម្លើយសិតជាចម្លើយដែលអស្ចារ្យហើយជាការល្អដែលយើងបានសម្រេចចិត្តក្នុងការចូលរួមក្នុងវគ្គនេះ So what I'm praying you'll receive in these next 2 weeks is first that you will understand more clearly God's mission in the world. អ្វីដែលខ្ញុំសង្ឃឹមថាលោកអ្នកនឹងទទួលបានយ៉ាងច្បាស់មុនពីសប្តាហ៍នេះគឺលោកអ្នកនឹងច្បាស់ថាតើបេសកកម្មរបស់ព្រះក្នុងពិភពលោកនេះជាអ្វី And that you'll be more equipped to serve God more effectively. ហើយលោកអ្នកនឹងទទួលបានការបំពាក់បំពន់ពីព្រះអង្គយ៉ាងមុតមាំយ៉ាងមានប្រសិទ្ធភាពសម្រាប់ដំណើរនៅពេលខាងមុខ And that you'll be more prepared for the future to serve God. លោកអ្នកនឹងបានត្រៀមខ្លួនរួចជាស្រេចក្នុងការបម្រើព្រះ And that you'll get some practical things to equip you for that. ហើយលោកអ្នកនឹងបានទទួលភាពជាក់ស្ដែងការអនុវត្តពិតប្រាកដជាក់ស្ដែងដើម្បីនឹងទទួលក្នុងការយកទៅបម្រើព្រះអង្គ So I hope when you leave in 2 weeks' time, you'll have a much clearer understanding of how God wants to use you wherever He sends you in the world, whether it's to send you back to your village where you came from or to send you to a very far-off place. ដូច្នេះអ្វីដែលប្រកាសនោះថាលោកអ្នកនឹងដឹងច្បាស់ថាព្រះចង់ឲ្យលោកអ្នកព្រះអង្គចង់ប្រើលោកអ្នកឲ្យធ្វើអីមិនថាព្រះអង្គហៅលោកអ្នកត្រឡប់ទៅកាន់ភូមិវិញលោកអ្នកចង់បម្រើនៅក្នុងស្រុកឬក៏ព្រះហៅលោកអ្នកឲ្យចេញទៅបម្រើព្រះអង្គនៅក្រៅស្រុកនៅក្រៅប្រទេសលោកអ្នកដឹងច្បាស់ថាព្រះចង់ហៅលោកអ្នកឲ្យធ្វើអី And I should just say this, when I went on that bus when I was 18 years old, I had no idea that God was going to give me this kind of life of serving in different places. ខ្ញុំជម្រាបលោកអ្នកឲ្យថាការខ្ញុំអាយុ18ឆ្នាំនៅពេលដែលខ្ញុំនៅលើឡានក្រុងដែលចេញទៅកាន់ប្រទេសមេស៊ីកូនោះខ្ញុំអត់បានដឹងថាព្រះឲ្យខ្ញុំធ្វើអីឲ្យប្រកបទេមិនដឹងថាព្រះអង្គនឹងរៀបចំឲ្យខ្ញុំបានធ្វើដំណើរដោយសពថ្ងៃនេះរាប់សិបកន្លែងនេះទេ And even when I first went off to that missionary training school, I knew I would go overseas for 2 years. បាទគាត់ក្រោយពេលចូលរៀននៅសាលាវឹកវើនដែលធ្វើជាបេសកជនគាត់ដឹងថាត្រូវធ្វើអីរយៈពេល2ឆ្នាំ But I had no expectation or idea that God would make this a lifetime
road for ប៉ុ me. ន្តែគាត់មិនដែលរំពឹងថាព្រះនឹងប្រើគាត់ឲ្យគាត់ធ្វើការបម្រើព្រះអង្គពេញមួយជីវិតឡើយគាត់គិតថាធ្វើបានតែ7ឆ្នាំអីទេតែព្រះបែរជារៀបចំជីវិតរបស់គាត់ដំណើរជីវិតរបស់គាត់ឲ្យគាត់បម្រើរហូតដល់ពេញមួយជីវិតគាត់នេះ So we'll talk about your personal calling a bit next week, but I just want to put that in your mind that God might give you a general idea, but also it's very important just that you're faithful where He has you now to do the next step and the next step. បាទយើងនឹងនិយាយអំពីការត្រាស់ហៅនៅសប្តាហ៍ក្រោយសម្រាប់យើងផ្ទាល់យើងអាចស្គាល់ពីការត្រាស់ហៅសម្រាប់ជីវិតរបស់យើងនៅវគ្គអាទិត្យក្រោយប៉ុន្តែនៅពេលនេះប្រហែលជាព្រះប្រទាននៅលោកអ្នកបងប្អូនមានគំនិតទូទៅដែលនាំឲ្យលោកអ្នកអាចរៀបចំខ្លួនក្នុងការធ្វើដំណើរទៅមុខ So we're going to talk a little bit about the Bible. We'll talk a lot about the Bible this week. You're going to have to work hard, to think hard, especially in those times. ដូច្នេះនៅសប្តាហ៍នេះប្រហែលយើងត្រូវនិយាយច្រើនភាសាគ្នាច្រើនពីរឿងព្រះគម្ពីរបាទប្រហែលជាត្រូវធ្វើការប្រឹងតិចហើយ We're going to talk about teams and working together in ministry teams. យើងនឹងនិយាយអំពីការសង់ក្រុមការដែលត្រូវធ្វើការលក្ខណៈជាក្រុម We're going to talk, especially Audrey is going to spend a lot of time talking about sometimes when we have difference of opinion and conflicts in our teams and our ministries. ហើយ Audrey គាត់នឹងចែកចាយអំពីការដែលមានក្រុមរបៀបនៃការធ្វើការក្នុងក្រុមមានចំនួននៅក្នុងក្រុមត្រូវដោះស្រាយរបៀបម៉េចដើម្បីឲ្យយើងអាចធ្វើការជាក្រុមទៅមុខទៀតបាន Do you know the number one reason missionaries leave their ministries? Anybody guess what that might be? លោកអ្នកស្មានមើលតើមូលហេតុអីជាមូលហេតុចម្បងបំផុតដែលនាំឲ្យបេសកជនដើរចេញពីក្រុមរបស់ខ្លួន For many decades all over the world it's the same answer. គឺថាចម្លើយតែមួយឯងរាប់សិបទសវត្សរ៍មកហើយគឺចម្លើយនឹងនៅតែដដែលមានបញ្ហានឹងតែមួយដដែលទេតែលោកអ្នកអាចស្មានមើលតើនោះជាបញ្ហាអី Anybody guess? ស្មានមើលមិនបានជាមនុស្សដើរចេញពីក្រុមរបស់គាត់ The answer is they don't get along. They have conflict with each other on the team. គឺកំណត់អត់ត្រូវគ្នាមានចំនួននៅក្នុងក្រុមដើរចេញ So one thing we want to equip you to do this week is not allow Satan to break up your ministry through conflict. ដូច្នេះអ្វីដែលគាត់នឹងធ្វើជាមួយលោកអ្នកបងប្អូនគឺគាត់នឹងឲ្យមិនបណ្ដោយឲ្យអរិយយើងរៀនមួយគ្នាធ្វើឲ្យកុំឲ្យអរិយចូលមកបំផ្លាញក្រុមការងារបេសកកម្មតាមរយៈចំនួនតូចតាច We're going to talk about spiritual gifts. ហើយបន្តទៀតយើងនឹងនិយាយអំពីអំណោយទានខាងវិញ្ញាណ Today, in fact, we'll do that. យើងនឹងធ្វើនៅថ្ងៃហ្នឹង And near the end of next week, we'll talk a little bit about leadership and planning and how to develop some strategies. បាទបន្តទៀតយើងនិយាយអំពីភាពជាអ្នកដឹកនាំនៅថ្ងៃបន្ទាប់យើងនិយាយអំពីផែនការនិយាយអំពីយុទ្ធសាស្ត្រ Okay, so we'll get started. ឥឡូវតោះគាត់នឹងចាប់ផ្ដើមបញ្យល់លោកអ្នកបងប្អូនពីនេះ We'll talk more later, but I just want to explain to you about Radstock a little bit. ហើយលោកអ្នកខ្ញុំសូមបញ្ជាក់ឲ្យបើសិនជាលោកអ្នកមានចម្ងល់អីឲ្យសួរគាត់ទៅប៉ុន្តែគាត់នឹងបង្ហាញអានេះហើយអ្វីទៅជា Radstock ណាហើយលោកអ្នកមានចម្ងល់អីពេលមកសម្រាប់សួរគាត់ទៅហើយ So Lord Radstock is a person who was a missionary to Russia way back in the 19th century. បាទគឺនៅក្នុងសតវត្សទី 19th century, 1800 and something. បាទនៅក្នុងឆ្នាំ1900ក្នុងសតវត្សទី19ពាក្យនេះគឺជាកើតចេញអំពីក្រុមការបេសកកម្មទៅកាន់ប្រទេសរុស្ស៊ី He was a wealthy British man. They called him a lord, so it meant he was born into a noble family, you know. បាទមានបរិសម្នាក់ដែលជាបេសកជនហ្នឹងគាត់កើតនៅក្នុងគ្រួសារអ្នកមានម្នាក់ And he didn't need to work because he was wealthy. គាត់អត់ចាំបាច់ធ្វើការអីទេព្រោះគាត់មានលុយ But he spent his life serving God, serving the poor in London. In those days, London was full of poor people like Phnom Penh would be today. បាទនៅសតវត្សទី19ទីក្រុងឡុងសម្បូរទៅដោយអ្នកក្រដូចនៅពេញយើងពីមុនអញ្ចឹងដែរអញ្ចឹងគាត់បានចំណាយពេលទៅបម្រើអ្នកក្រនៅនោះផ្គត់ផ្គង់អ្នកក្រនៅនោះ And he spent a lot of his time traveling to Russia evangelizing. He evangelized both in the palace of the king. Even the king's daughter became a Christian through him. បាទគាត់បានដោយសារគាត់ជាគ្រួសារអភិជនជាគ្រួសារនាម៉ឺននៅឯរុស្ស៊ីគាត់ធ្វើដំណើរត្រឡប់មកកាន់រុស្ស៊ីវិញគាត់ប្រកាសដំណឹងល្អឲ្យសូម្បីតែខ្សែរាជវង្សក៏បានជឿព្រះតាមរយៈគាត់ដែរ But most of his time he spent in the villages and small towns evangelizing ordinary people, let's say. ប៉ុន្តែស្ទើរតែមួយជីវិតរបស់គាត់ធ្វើដំណើរតាមភូមិតូចៗក្នុងការប្រកាសដំណឹងល្អក្នុងការសង់ឲ្យមានក្រុមជំនុំនៅតាមបណ្ដាភូមិតូចៗជាពិសេសសម្បូរទៅដោយអ្នកក្រីក្រនេះឯង And in the evangelical churches in
Russia today, they see him as the father of the faith, father of their churches. ដូចជាក្រុមជំនុំនៅប្រទេសរុស្ស៊ីសប្តាហ៍ថ្ងៃក្រុមជំនុំភាគច្រើនបានមើលសម្លឹងមកគាត់ថាគាត់នៅគឺជាឪពុកនៃជំនឿដែលចាប់ផ្ដើមឲ្យមានគ្រឹះបរិស័ទនៅក្នុងប្រទេសរុស្ស៊ី So Radstock is a network of churches. We say we're churches connected for global mission. ដូចជាលោកអ្នកមើលទៅលោកអ្នកនឹងឃើញថាក្រុមជំនុំដែលបានតភ្ជាប់ church នេះក្រុមជំនុំដែលបានតភ្ជាប់សម្រាប់បេសកកម្មសកល And so Radstock's whole idea is to help churches partner together to take the gospel to new places. ដូច្នេះមានន័យថាក្រុមជំនុំប្រព័ន្ធកិច្ច Radstock គឺធ្វើម៉េចឲ្យក្រុមជំនុំបានតភ្ជាប់គ្នាហើយដើម្បីបុព្វហេតុដំណឹងល្អ And Buddha told me this wasn't translated, but he did a very fast job. So we say that we believe that mission should be at the heart of every local church, and the church should be at the heart of mission. បាទដែលខ្ញុំបាននិយាយដាក់លើថានេះកន្លែងនេះណាបេសកកម្មជាបេះដូងក្រុមជំនុំក្នុងតំបន់ហើយបេះដូងក្រុមជំនុំក្នុងតំបន់ជាបេសកកម្មវិញយល់ពាក្យហ្នឹងទេ That's why we love Nexus. ដូច្នេះបានជាខ្ញុំស្រឡាញ់ Because Nexus loves churches and Nexus loves church planting. ហើយពីព្រោះនៅក្នុងក្រុមជំនុំសម្ព័ន្ធមេត្រីស្រឡាញ់ក្រុមជំនុំហើយក្រុមជំនុំសិតតែជាអ្នកដាំក្រុមជំនុំ And the ministry at Nexus flows out of the local church. It's not a separate organization, but flows from the church. ហើយយើងឃើញថាក្រុមជំនុំសម្ព័ន្ធមេត្រីបានចាត់អ្នកដំណើរចេញទៅគ្រប់តំបន់ទាំងអស់មិនមែនលក្ខណៈជាអង្គភាពជាអង្គការប៉ុន្តែសិតតែជាអ្នកដែលចេញទៅបេសកកម្ម So here's almost up to date the countries where Radstock has member churches. នេះហើយគឺជាប្រទេសដែលមានជាសមាជិករបស់បានតភ្ជាប់ជាមួយនឹង Radstock. You can just read the country. បាទឥឡូវខ្ញុំអានប្រទេសដែលបានមានចំនួនមានអាលេខហ្នឹងគឺជាចំនួនក្រុមជំនុំដែលបានតភ្ជាប់អាបានីមាន7កន្លែងបាទហើយនឹង Belarus មាន1កន្លែងបាទ Bosnia មាន2កន្លែង Cambodia មាន1កន្លែងគឺសម្ព័ន្ធមេត្រីហ្នឹងហើយនឹងបណ្ដាញលោកអ្នកសម្រាប់ចាត់ខ្លួនឯងខ្ញុំដាក់24 in network មានន័យថាលោកអ្នកពេលហ្នឹងលោកអ្នកសម្រាប់ចាត់ខ្លួនឯងទៅបន្តមកទៀត Iceland មាន1 Irland មាន1 Kosovo មាន2 Macedonia មាន2 Mongolia មាន5ហើយគេដាក់ដូចយើងដែរ25កន្លែងសម្រាប់ចាត់ខ្លួនឯងទៅបាទ Myanmar មាន2ភូមា Myanmar ហ្នឹងគឺភូមា Pakistan មាន30កន្លែង រុស្ស៊ី4កន្លែង អាហ្វ្រិកខាងត្បូង1កន្លែង អ៊ុយក្រែន1កន្លែង អង់គ្លេស8កន្លែង អាមេរិក15កន្លែង Yeah. So I won't say any more today about Radstock, but just to say this that God seems to be calling us to some plant churches in some of the tough places of the world. ខ្ញុំសូមប្រាប់ថាអត់ចង់និយាយអីច្រើនពី Radstock ទេប៉ុន្តែនិយាយអំពីក្រុមជំនុំគឺថាព្រះត្រង់ព្រះអង្គនឹងហៅយើងឲ្យទៅបង្កើតក្រុមជំនុំជាពិសេសកន្លែងដែលយ៉ាប់បំផុតកន្លែងដែលតានតឹងបំផុតព្រះអង្គចង់ឲ្យយើងទៅធ្វើកន្លែងហ្នឹង Okay, so let's shift topics. Does everybody have their Bible? តោះឥឡូវយើងចូលទៅក្នុងមេរៀនលោកអ្នកមានព្រះគម្ពីរទេ Okay. Can I switch it off then? Sorry? Can I switch it off? Turn it off, yeah. Nhưng thời ca sập hơi mùi. Break at 10, eh, Bruno? Yeah. Bà máu sầm rá lúc này ai chụp quát hay xua quát ấy bà bàn. Okay, who arrived last night? Bà man này đã bàn chơi mà đo tăng ví dụ mình. Did everybody stay here in the church? Ta bom ôn nơi trong trường đúng ní, sẵn nơi về hiền ní. Rồi này mình đã khá định, này khá định nữa nốt. But some stay here, some stay outside. Yeah. So when you met each other, what did you talk about? Greetings. Telling some news. What's happening in your life? Is that what Khmer people do?
ខ្មែរយើងធ្វើចឹងដែរអត់ទៅចឹងតា That's what people do in the whole world. We tell stories. បាទដូចតែយើងឃើញថាប្រជាជននៅទូទាំងពិភពលោកគឺដូចតែគ្នាហ្នឹង When we first moved to Canada and I was getting to know the men in the church there, កាលខ្ញុំបានទៅដល់កាណាដាដំបូងនៅពេលខ្ញុំជួបជាមួយនឹងបរិសម្នាក់នៅក្នុងក្រុមជំនុំ I realized they like to talk about two things. ខ្ញុំឃើញខ្ញុំដឹងថាគេចូលចិត្តនិយាយការពីរ Cars ទី1ឡាន and hunting. ទី2បាញ់សត្វ Because where we live, it's a rural area, and this month actually, they will be hunting deer and bears. បាទហើយពីព្រោះរដូវកាលនេះនៅកាណាដាគឺជារដូវកាលបរបាញ់សត្វជាពិសេសបាញ់ក្តាន់បាញ់ខ្លាឃ្មុំ Yeah. So they're telling stories. ដូច្នេះគេចាប់ដើមនិយាយរឿងហ្នឹង Well, God tells us a story in the Bible. ប៉ុន្តែព្រះប្រាប់យើងពីរឿងនៅក្នុងព្រះគម្ពីរវិញ How many books in the Bible? មានប្រមាណកាន់នៅក្នុងព្រះគម្ពីរមានប្រមាណកាន់សុខលៀបជួយបកប្រែបងតិចបានទេឡា Is the right answer? ចម្លើយប៉ុន្មានមិញ 66. We're changing? Okay. So yeah, 66 books in the Bible. ចឹងមាន66កាន់ But I would suggest this to you that it's one story. បាទហើយ66កាន់ទៅ3កាន់កាន់តែច្រើនក៏ហើយក៏និយាយតែពីរឿងមួយដែរ And every story has a hero. ហើយគ្រប់កាន់គ្រប់រឿងនីមួយៗមានវីរៈបរិសនៃរឿងហ្នឹងរៀងៗខ្លួន So if you think about the Bible, who do you think is the hero of the story? បាទឥឡូវបើយើងបូកសរុបទៅបីមានវីរៈបរិសជាច្រើនក៏ដោយប៉ុន្តែវីរៈបរិសដែលធំជាងគេនិយាយទៅអំពីអ្នកណាគេ Jesus Yeah, very good. Yeah, Jesus is the hero of the story. So as we read the Bible, we're always thinking, what's the place of Jesus in the story? បាទអញ្ចឹងយើងដឹងហើយថាអង្គព្រះយេស៊ូវគ្រីស្ទជាតួអង្គសំខាន់នៅក្នុងព្រះគម្ពីរទាំងមូលឥឡូវយើងនឹងរៀនស្គាល់ពីគ្រប់ទីកន្លែងដែលព្រះអង្គទៅតែព្រះអង្គទៅកន្លែងអញ្ចឹងដើម្បីអី So when you open your Bible to the first pages, ដូច្នេះបើយើងបើកគម្ពីរទៅក្នុងទំព័រដំបូងនៃព្រះគម្ពីររបស់យើង Genesis chapter 1 and 2, នៅលោកុបាតចំពុក1ខ2 what's God talking about there? តើព្រះអង្គនិយាយអំពីអីបងណាជួយបើកកតាបមកយក iPad ទេមើល What's going on in Genesis chapter 1 and 2? Anybody បាទ remember? ឥឡូវអាចដឹងបានទេអ្នកដែលធ្លាប់អានគម្ពីរបើសួរទៅស្កាត់ឆឹងគឺចប់ហើយតើលោកុបាតចំពុក1ចំពុក2នោះនិយាយអំពីអីឆ្លើយមកមក The creation Creation, exactly right. And who can read Genesis chapter 1, 27 and 28? បាទសូមឲ្យម្នាក់បានអានលោកុបាតចំពុក1 Chapter 1, 27, 28. Yeah? ចំពុក1ខ27 28ហើយនេះត្រង់ក៏បង្កើតតោះហ្នឹង បាទតាមហ្នឹង Yeah, so what's happening there? God created Adam and Eve. បាទអញ្ចឹងកន្លែងដែលយើងបានអានអំបញ្ញមិញហ្នឹងគឺព្រះអង្គបង្កើតមនុស្សឈ្មោះអីគេអាដាមអេវ៉ា He blessed them, it says. ព្រះអង្គពេលព្រះអង្គបង្កើតគេហើយព្រះអង្គប្រទានពរឲ្យគេដោយមានបន្ទូលថា And what did he tell them to do? តើព្រះអង្គប្រាប់ឲ្យពួកគេធ្វើអីខ្លះដែលយើងអានអំបញ្ញមិញ Rule over the earth Yeah. What else? មានអីទៀតទេគ្រប់គ្រងតែផែនដីទេចុះសត្វអីនោះហើយ make more children Make more children. Yeah. Fill the earth, he says in English. Does it say something like that in Khmer? នៅក្នុងបទគម្ពីររបៀបដែលព្រះអង្គឲ្យបង្កើតកូនថាឲ្យបង្កើតកូនចៅឲ្យពាសពេញលើផែនដីណា So God created the earth. ដូច្នេះព្រះអង្គបង្កើតផែនដី Created Adam and Eve. ព្រះអង្គបង្កើតអាដាមអេវ៉ា And he told them, fill the earth. ហើយព្រះអង្គប្រាប់ពួកគេថាឲ្យបង្កើតកូនចៅឲ្យពាសពេញផែនដី So if you're going to fill the earth, do you stay in the garden? ដូច្នេះសំសួរលោកអ្នកថាបើចង់បង្កើតកូនចៅឲ្យពាសពេញផែនដីនៅតែមួយកន្លែងហ្នឹងឬយ៉ាងម៉េច
នៅតែក្នុងសួនហ្នឹងឬយ៉ាងម៉េច No No, you have to move. អញ្ចឹងយើងត្រូវតែរើកន្លែងពីកន្លែងមួយកន្លែងមួយ So we see right from the beginning, God had this idea to have His rule ចឹងបងប្អូន over all the earth. បងប្អូនត្រូវយល់ថាតាំងពីព្រះអង្គបង្កើតផែនដីដំបូងមករបៀបរបស់ព្រះអង្គគឺឲ្យចេញទៅគ្រប់ទីកន្លែងតាំងពីដំបូងមកហើយអត់ឲ្យនៅមួយកន្លែងទេ Remember, sin hadn't happened yet. មុននឹងអំពើបាបកើតឡើង So here's the picture, and I want you to remember this because we'll be talking about it a lot this week. បាទអញ្ចឹងលោកអ្នកត្រូវចងចាំរូបភាពមួយក្នុងរយៈពេលរៀនរបស់យើង2សប្តាហ៍នេះចាំមើលនឹងឲ្យជាប់ We see four things. មាន4 God's people, ទី1គឺប្រជាជនរបស់ព្រះ Adam and Eve, yeah? គឺអាដាមនិងអេវ៉ា Second thing, we see they're in God's place. ទី2គឺព្រះអង្គដាក់ពួកគេនៅក្នុងកន្លែងរបស់ព្រះ At the beginning, that was the garden. បាទកន្លែងរបស់ព្រះហ្នឹងគឺអីសួនអេដែន They're experiencing God's presence, ដែលកន្លែងសួនអេដែនហ្នឹងគឺកន្លែងដែលគេស្គាល់មើលឃើញព្រះផ្ទាល់ walking with God, គេ speaking ដើរ with ជាមួយ Him, ព្រះគេនិយាយជាមួយព្រះផ្ទាល់ and they're enjoying God's rule. ហើយ God's rule, God's authority, Covenant. God's reign. បាទអញ្ចឹងហើយទី4គឺពួកគេបានពួកគេអាចរស់នៅដោយប្រសើរជាមួយនឹងច្បាប់របស់ព្រះដែលដាក់ឲ្យគេ Yeah. Even we see in chapter 2, when we got another look at the creation story, បាទហើយបានបន្តទៅចំពុក2បងបង្កើតអ្វីតទៅទៀត yeah, it says in verse 15, God put man in the garden បាទនៅចំពុក2ហ្នឹងនៅខ15ព្រះអង្គថាព្រះអង្គដាក់មនុស្សនៅក្នុងសួនច្បារនោះ to cultivate it, to keep it. ដើម្បីឲ្យអភិវឌ្ឍដើម្បីឲ្យរក្សាសួនច្បារនោះ But he said you can eat from any tree ហើយព្រះអង្គ freely. ដាក់ច្បាប់ឲ្យគេថាឯងអាចបរិភោគគ្រប់ផ្លែឈើទាំងអស់នៅក្នុងសួនច្បារហ្នឹង Verse 17, but from the tree of the knowledge of good and evil you shall not eat. ហើយព្រះអង្គប្រាប់ថាតែឯត្រង់ដើមដឹងខុសត្រូវនោះមិនត្រូវឲ្យឯងស៊ីផលឡើយ What did God say will happen if they did that? តែព្រះអង្គមានបន្ទូលដូចម្តេចទៅកាន់ពួកគេបើសិនជាគេហ៊ានស៊ីដើមនោះប្រាប់ថាម៉េច They will die. Die, exactly. So what do you think worship was like in the garden? ពេលព្រះអង្គបង្កើតមនុស្សហើយមនុស្សថ្វាយបង្គំព្រះតែគេថ្វាយបង្គំរបៀបម៉េចណាគេមានហ្គីតាច្រៀងដូចយើងណាអត់ទេ Did they have a PowerPoint? គេមានមាននេះមើលអក្សរឲ្យយើងមើលចេះច្រៀងអញ្ចឹងហើយរបៀបមនុស្សថ្វាយបង្គំដំបូងគេថ្វាយបង្គំរបៀបម៉េចណាមានធូបអត់យ៉ាងទេតែគេធ្វើម៉េចអញ្ចឹង They obey. Obey. Yeah, worship. Obedience was part of worship. បាទ Exactly. ការស្ដាប់បង្គាប់វាជាផ្នែកមួយក្នុងការថ្វាយបង្គំដែរមើលសាកសម័យឲ្យឆ្លើយកុំនៅស្ងៀមតែគេថ្វាយបង្គំមិនមនុស្សដំបូងនៅលើផែនដីគេថ្វាយបង្គំរបៀបម៉េច What else was it like, do you think? They speak to God. Yeah, you could speak very freely to God. Huh? បាទគេនិយាយដោយនេះអត់មានបាទអត់មានព្រះពីអីទេបាទដំបូងនេះគឺនិយាយព្រះអង្គដូចឪពុកម្ដាយអញ្ចឹង Just like we're speaking together. បាទដូចយើងនិយាយតំណែងតំណងគ្នាអញ្ចឹងបែបអាចជារូបភាពបែបហ្នឹងមែនទេការថ្វាយបង្គំទៅព្រះ Perfect presence of God was there. Huh? បាទអញ្ចឹងគឺព្រះវត្តមានព្រះអង្គយ៉ាងច្បាស់នៅកាន់ពួកគេអត់មានសេចក្តីស្លាប់នៅក្នុងនោះទេ So sadly we know what happened. What happened? What តែក្រោយមករឿងដែលគួរឲ្យសោកស្ដាយតើមានអ្វីកើតឡើងការស្ដាប់disobedience happen disobedience happened. Yeah, probably the worst thing that's happened in the history of the world. បាទអញ្ចឹងការមិនស្ដាប់បង្គាប់នឹងគឺជារឿងមួយដែលអាក្រក់បំផុតនៃប្រវត្តិសាស្ត្ររបស់មនុស្សលោកយើង And what happened? What was the result of that? តើលទ្ធផលនៃការមិនស្ដាប់បង្គាប់នោះចេញទៅជាអី Adam and Eve sinned, and then what was the consequence? គឺនាំឲ្យអាដាមអេវ៉ាបានធ្វើបាបហើយលទ្ធផលពួកគេគឺជួបអីគេសេចក្តីស្លាប់ they meet death They met death. They met death. Yeah, that's right. What else? មានអីទៀតទេជួបតែស្លាប់ទេមានអីទេមុនស្លាប់នោះទទួលបានអីខ្លះ They have been cast out from the garden Yeah. ហើយគេរស់នៅស្រួលដូចនៅក្នុងសួនច្បារទៀតទេភាសាហ្នឹងត្រូវរបៀបម៉េចពិបាកតរកស៊ីបានមានស៊ីអត់មានមកស៊ីស្រាប់ទៀតទេមែនអត់បាទ they have to work hard for their life They had to work hard for their life. Yeah. Yeah. អានេះខុសគ្នាអញ្ចឹង Any farmers here? I know there's at least បាទលោក one. អ្នកបងប្អូនភាគច្រើនសិតតែជាកសិករហ្នឹងមែនទេ We have at least one farmer here. Janton is a farmer. No not one I must How many? Who's a បាទ farmer here? បងប្អូនដែលជាកសិករប្រហែលអ្នកសូមលើកដៃ Yeah. And so
When you read in chapter 2 verse 17, បាទអញ្ចឹងបើយើងបន្តនៅក្នុងលោកុបាទចំពុក2ខ17 when God says the ground is cursed and you will eat from it with toil, does that make any sense to you? Is it 17 17 chapter 3:17. Sorry, my mistake. បាទនៅចំពុក3ខ17ព្រះអង្គថាម៉េចដែលធ្វើឲ្យយើងមកបាក់នោះខ17ចំពុក3ខ17រួចទ្រង់ក៏មានព្រះបន្ទូលទៅអាដាមថាដោយព្រោះឯងបានស្ដាប់តាមប្រពន្ធឯងហើយស៊ីផ្លែឈើនោះអញបានហាមមិនឲ្យស៊ីនោះដីត្រូវបណ្ដាសាដោយព្រោះឯងត្រូវរកស៊ីពីដីដោយនឿយហត់អស់មួយជីវិត Yeah, you understand that, don't you? បាទអញ្ចឹងហើយបាទយើងពិបាក And the sweat of your face, it says, I think, in verse 19. So we had this picture ដូច្នេះយើងឃើ before ញរូបភាព sin. នេះមានរូបភាពមួយដែលមុនមនុស្សមានបាបនិងរូបភាពក្រោយមនុស្សមានបាបខុសគ្នាទាំងស្រុងមែនទេ Of God's people នៃប្រជាជនរបស់ព្រះ living in God's place, ដែលមិនដំបូងមនុស្សរបស់ព្រះអង្គរស់នៅកន្លែងរបស់ព្រះអង្គ enjoying God's presence, គេរីករាយនៅក្នុងការឃើញព្រះអង្គជារៀងរាល់ថ្ងៃ and living under His kind rule. ហើយគេរស់នៅដោយព្រះハរតីសប្បុរសពីព្រះអង្គ Yeah. So what changed with sin? បាទអញ្ចឹងដល់ពេលដែលអំពើបាបចូលមកអ្វីដែលផ្លាស់ប្ដូររឿងទាំងអស់នោះ Were Adam and Eve still God's people? តើនៅពេលដែលអាដាមអេវ៉ាធ្វើបាបហើយតើពួកគេនៅតែជាកូនរបស់ព្រះទេ Yes Yes. Were they still in the place God had for them? តើពួកគេនៅតែរស់នៅក្នុងផែនដីរបស់ព្រះអង្គដែរឬទេនៅគ្រាន់តែអត់នៅក្នុងសួនមែនទេបាទ Yeah, they just not in the garden. They were in the garden, but they weren't in the best place anymore, were they? បាទអញ្ចឹងគឺគេបានចេញពីកន្លែងសុខស្រួលមកធ្វើឲ្យខ្លួនឯងលំបាក And what about in verse 8, when they heard God walking in the garden, what did they do? បាទនៅចំពុក3ខ8នៅពេលដែលពួកគេបានធ្វើបាបហើយគេឮសំឡេងព្រះតើគេធ្វើអី They scare. Yeah, so His presence suddenly wasn't so desirable. បាទអញ្ចឹងនៅពេលមនុស្សធ្វើបាបហើយពីមុនធ្លាប់តែពេលឮព្រះអង្គមកដល់រីករាយចង់ទៅស្គាល់ព្រះអង្គដល់ពេលលើកនេះស្រាប់តែឮមានប្រវត្តិមានព្រះអង្គមកដល់ស្រាប់តែជាភ័យខ្លាចវិញខុសគ្នាទាំងស្រុង So they were hiding from God. ដូច្នេះគេចាប់ផ្ដើមពួនព្រះ So they rejected His rule by eating the fruit from the tree. អញ្ចឹងគេអត់ស្ដាប់បង្គាប់តាមច្បាប់របស់ព្រះអង្គគេទៅបរិភោគអាផ្លែឈើដែលព្រះហាមហ្នឹង And that broke the beauty of God's presence. ហើយអាការដែលមិនស្ដាប់បង្គាប់ហ្នឹងហើយធ្វើឲ្យគេមើលទៅព្រះទៅជាខ្លាចទៅវិញ And they were taken away from the best place God had for them in the garden. They were sent outside the garden. គេធ្វើឲ្យខ្លួនឯងនេះលែងបាននៅឋានសួគ៌របស់ព្រះទៀតធ្វើឲ្យខ្លួនឯងចេញមកវេទនា All because of sin. គឺដោយសារអំពើបាបនៃការមិនស្ដាប់បង្គាប់នោះឯង So ដូច្នេះ we have a problem. ដូច្នេះនេះហើយជាបញ្ហាដែលយើងត្រូវដឹង Beautiful creation order was ព្រះអង្គ destroyed. បង្កើតឲ្យស្រស់ស្អាតសម្រាប់យើងហើយប៉ុន្តែយើងទៅបំផ្លាញ So who's always the hero in the Bible? ដូច្នេះ Who's the hero in the Bible? បាទម្ដងទៀតតើនរណាជាវីរៈបុរសដ៏ធំជាងគេក្នុងព្រះគម្ពីរ Jesus Yeah. So we see in chapter 3 verse 21. បាទហើយមើលនៅចំពុក3ដដែលនៅខ21 God took the initiative. The hero took the initiative. បាទនោះព្រះយេហូវ៉ាព្រះwhat's again? The hero took the first step. បាទអញ្ចឹងដំបូងគឺវីរៈបុរសនៅព្រះគម្ពីរគឺចាប់ដើមធ្វើការមួយមុនគេ And he made a skin for Adam and Eve. គឺព្រះអង្គបានធ្វើអាវស្បែកមួយឲ្យអាដាមនិងអេវ៉ា Where do you get a skin? បាទឥឡូវសួរថាតើអាវស្បែកនឹងបានមកពីណា from animals And is the animal still alive? បាទអញ្ចឹងកាលណាយកស្បែកនឹងយកមកពាក់ជាអាវតើសត្វនឹងនៅរស់ទៀតអត់ទេ Yeah, it has to be die. Has to be dyed, huh? And so when you kill it, what happens? It loses some blood, huh? បាទអញ្ចឹងនៅពេលដែលយើងសម្លាប់អ្វីមួយគឺតែងតែខ្ចាយឈាម So you see a little picture? Who can see a picture of what លោកអ្នក might សម័យ be រូបភាព coming? នឹងឃើញទេសម្លាប់សត្វដើម្បីជាស្បែកវាយកមកធ្វើអាវខ្លួនឯងពាក់ The Bible's one story. Do we see a little hint here of what might be coming in the future? បាទអញ្ចឹងយើងមើលរបៀបដែលព្រះធ្វើបែបហ្នឹងហើយក្រោយមកតើមានការបែបហ្នឹងកាត់ឡើងទៀតដែរឬទេក្នុងការសម្លាប់សត្វមួយដើម្បីបូជាសម្រាប់នរណាម្នាក់ផ្សេងមួយទៀត We have the problem of sin. គឺដោយសារបញ្ហានៃអំពើបាប What did God do? អញ្ចឹងដោយសារបញ្ហានៃអំពើបាបព្រះអង្គតែងតែធ្វើដូចម្ដេច Anybody see it? លោកអ្នកឃើញរូបភាពហ្នឹងទេកាលណាព្រះអង្គចង់លួសនរណាម្នាក់ដោយសារបញ្ហានៃអំពើបាបព្រះតែងតែឲ្យយើងធ្វើអី
he always gave us to do sacrifice Sacrifice, yeah. So blood was shed ដូច្នេះឈាមត្រូវតែកម្ចាយចេញ to cover up the shame that came from sin. ដើម្បីឲ្យឈាមហ្នឹងមកគ្របដណ្ដប់អ្វីមួយដែលមានអំពើបាបហ្នឹងលាងជម្រះ Who's the hero of the Bible? ម្ដងទៀតតើអ្នកណាជាវីរបុរសនៃព្រះគម្ពីរដែលបានខ្ចាយឈាមសម្រាប់យើង Jesus. Jesus Yeah. And when he died on the cross, នៅពេលដែលព្រះអង្គសគត់នៅលើឈើឆ្កាង shed his blood, ព្រះអង្គខ្ចាយឈាមរបស់ព្រះអង្គ took away your shame. ដើម្បីលាងស្ដីខ្មាស់របស់យើង So you see, we've got a little hint of what God's going to do with his world. ដូច្នេះរបៀបដែលព្រះយេស៊ូវយាងមកដើម្បីខ្ចាយឈាមហ្នឹងដូចជាព្រះអង្គសម្លាប់សត្វហើយយកឈាមហើយយកអាវស្បែកហ្នឹងមកគ្របដណ្ដប់ការពារអាដាមអេវ៉ាកុំឲ្យឃើញអាភាពខ្មាស់អៀនរបស់ខ្លួនហ្នឹង So he told Adam and Eve, fill the earth, ដូច្នេះព្រះអង្គបានប្រាប់ដល់អាដាមអេវ៉ាថាឲ្យកើតកូនចៅពាសពេញផែនដី rule over it. ហើយគ្រប់គ្រងផែនដី You're my people. ពីព្រោះអ្នករាល់គ្នាជាប្រជាជនរបស់យើង I'm asking you to extend my rule over all the earth. ចឹងហើយព្រះអង្គប្រាប់ដល់មនុស្សរបស់ព្រះអង្គឲ្យបង្ហាញកិត្តវិន័យរបស់ព្រះអង្គទៅលើផែនដី Pastor Mawan, what was your highest rank in the military? បាទលោកគ្រូមកអានទៅលោកគ្រូជាទាហានចឹងតែលោកគ្រូសាក់ប្រហែលដែរ Major. Wow, so quite high. បាទអញ្ចឹងនៅជំនាន់សង្គ្រាមគាត់សាក់ម៉ាន់សាក់ 4 And who was above you? បាទហើយណាគេលើគាត់ទៀតមកពេលហ្នឹង You had a colonel above you, huh? And higher. So if the colonel spoke, what did you do? បាទអញ្ចឹងនៅពេលដែលនរណាម្នាក់ដែលសាក់លើលោកគ្រូទៀតតើគាត់ហើយគាត់ប្រាប់ឲ្យធ្វើតើគាត់នឹងធ្វើអីបាទគាត់ត្រូវតែធ្វើតាម he has to be obey Had to obey, yeah. So, yeah. So God had commanded Adam and Eve, fill the earth, multiply and fill the earth. Has he changed his mind about that? ដូច្នេះក្នុងរបៀបការស្ដាប់បង្គាប់បញ្ជាតគ្នានឹងព្រះដែលបញ្ជាទៅលើមនុស្សឲ្យបង្កើតកូនចៅពេញផែនដីតើអាដាមបានធ្វើការនោះដែរឬទេ They disobeyed ពួកគេបានអត់ស្ដាប់បង្គាប់ម្ដងមែន by eating the fruit. ដែលបរិភោគផ្លែឈើដែលព្រះហាម Do you think it changed God's mind about wanting to bring his rule to the whole earth? ខ្ញុំសួរបងប្អូនថានៅពេលដែលអាដាមអេវ៉ាមិនស្ដាប់បង្គាប់ម្ដងហ្នឹងតើព្រះអង្គលែងប្រើគេឬ No. he still use them Yeah, he still used them, exactly. So his plan hasn't changed. ដូច្នេះផែនការរបស់ព្រះអង្គមិនផ្លាស់ប្រែទេ So that's what I want you to remember, that God's plan always is to bring his rule to the whole earth. អញ្ចឹងយើងត្រូវដឹងការមួយគ្រប់ផែនការរបស់ព្រះអង្គសម្រាប់យើងផែនការរបស់ព្រះអង្គគឺដើម្បីនាំយកការគ្រប់គ្រងរបស់ព្រះអង្គតាមរយៈយើងមកលើផែនដី So when we think about God at work today, ដូច្នេះបើយើងគិតអំពីតើឥឡូវរាល់ថ្ងៃនេះព្រះអង្គកំពុងធ្វើការអី where can we find God's people? យើងធ្វើមិនរកឃើញមនុស្សរបស់ព្រះបាន If you want to find God's people, where would you go? ឥឡូវបើយើងចង់ទៅរក Say you went to Vietnam, went to Saigon. ឧទាហរណ៍ថាយើងទៅស្រុកកែទៅវៀតណាមទៅសៃហ្គនធ្វើម៉េចទៅរកមនុស្សរបស់ព្រះបាន You thought, I want to find មនុស្សរបស់ someone. ព្រះនោះណាគេជាបរិស័ទដូចយើងនឹងធ្វើម៉េចទៅរកគេបានសួរខ្លួនឯងមើល Where can I find God's people? ធ្វើម៉េចយើងរកមនុស្សរបស់ព្រះបាន Where ទៅណាទៅវត្ត what would you look for? The church. go to church បាទឲ្យរៀនឆ្លើយកុំនៅស្ងាត់ And if you went to a church and people were there gathered, អញ្ចឹងធម្មតាយើងចង់ទៅរកមនុស្សរបស់ព្រះយើងទៅរកវិហារហើយកន្លែងដែលគេថ្វាយបង្គំព្រះគេជុំគ្នាមែនអត់ you'd find God's people. យើងឃើញប្រជាជនរបស់ព្រះអង្គនៅជុំកន្លែងបែបនោះ Maybe you have some fellowship or maybe worshiping. បាទពេលខ្លះយើងអាចទៅមានប្រកបជាមួយគេយើងទៅថ្វាយបង្គំជាមួយគេបើយើងទៅក្រៅ Would you sense God's presence there? ហើយបើយើងចេញពីប្រទេសរបស់យើងទៅក្រៅប្រទេសបែបហ្នឹងហើយយើងទៅថ្វាយបង្គំគេដែលគេជាប្រជាជនរបស់ព្រះអង្គដែរតើនឹងមានអារម្មណ៍ថាមានវត្តមានព្រះអង្គឃើញព្រះអង្គនៅពេលហ្នឹងអត់ទេបើយើងទៅជាមួយមនុស្សរបស់ព្រះអង្គបាទ Sure, of course you would. So God's people, God's presence. ដូច្នេះកាលណាមានមនុស្សរបស់ព្រះអង្គគឺមានវត្តមានរបស់ព្រះអង្គហើយ And mostly they'd be obedient to his word. ហើយជាពិសេសគឺអស់អ្នកដែលស្ដាប់បង្គាប់ព្រះអង្គគឺតែងតែទាញយកវត្តមានព្រះអង្គឲ្យយើងបានឃើញហើយ They'd be enjoying the blessing of his commands, of his rule. គេនឹងរីករាយនៅតាមប្រពោរបស់ព្រះអង្គតាមច្បាប់របស់ព្រះអង្គដែលដាក់ឲ្យគេធ្វើលើផែនដី And so God's people, God's presence. ដូច្នេះកាលណាមានប្រជាជនរបស់ព្រះអង្គគឺមានព្រះវត្តមានរបស់ព្រះអង្គ God's place, God's rule. គឺមានកន្លែងរបស់ព្រះអង្គមានការគ្រប់គ្រងរបស់ព្រះអង្គ Okay. Got to keep going. បាទយើងបន្តទៅមុខទៀត If we won't look at it, but
Anybody remember Cain and Abel? What happened with Cain and បាទ Abel? យើងបាយអត់អានបន្តទៀតទេប៉ុន្តែកូនរបស់អាដាម2នាក់ដែលយើងស្គាល់ច្បាស់នោះឈ្មោះអីខ្លះ Cain និង Abel Cain and Abel Yep Yeah, so we see jealousy and murder. បាទតាមរយៈអ្នកទាំងពីរនោះយើងបានរៀនស្គាល់អំពើបាបពីរទៀតគឺការចំណែនហើយនឹងការសម្លាប់គ្នា And God says the earth was wicked. ហើយព្រះអង្គមានបន្ទូលថាពិភពលោកកាន់តែអាក្រក់ទៅអាក្រក់ទៅ And so we saw the flood. យើងឃើញឈាមចេះតែកំចាយថែមទៀត How many people built the ark? បាទលោកអ្នកតើមានមនុស្សប្រមាណអ្នកដែលសង់ទូកណូអេឡើង Who អ្នកមកក្រុមគ្រួសារនោះប្រមាណអ្នក Who built the ark? បាទ there's 8 people one family build the ark Yeah, Noah. គឺលោកណូ God spoke to Noah. បាទអញ្ចឹងព្រះអង្គមានបន្ទូលទៅកាន់ណូអេ So to save man from destruction, ព្រះអង្គប្រាប់ឲ្យណូអេដើម្បីជួយមនុស្សទាំងអស់ចេញពីការទឹកជំនន់នឹង God chose one faithful man. ព្រះអង្គជ្រើសរើសមនុស្សដែលស្មោះត្រង់ម្នាក់ Do you see a hint about the future? បាទអញ្ចឹងដើម្បីឲ្យមនុស្សម្នាក់ហ្នឹងឲ្យដឹងពីអនាគតដែលព្រះអង្គនឹងបំផ្លាញឲ្យប្រាប់អ្នកនរគ្នាឲ្យដឹង Who saved you from sin? ដែលដូចជាក្នុងការដែលជួយយើងឲ្យរួចពីលទ្ធផលនៃអំពើបាបអញ្ចឹង Jesus, right? ដូចជាអង្គព្រះយេស៊ូវគ្រីស្ទដែរដែលព្រះអង្គយាងមកដើម្បីជួយយើងឲ្យរួចពីអំពើបាបដូចជាណូអេជួយមនុស្សអំពីទឹកជំនន់ One faithful man saved. បាទអញ្ចឹងព្រះអង្គប្រើតែមនុស្សម្នាក់ឯងដើម្បីសង្គ្រោះពិភពលោក So God still has the idea to fill the earth. អញ្ចឹងផែនការរបស់ព្រះអង្គដែលឲ្យមនុស្សបង្កើតកូនចៅជុំវិញពិភពលោកហ្នឹងគឺនៅតែដដែល And even when Noah came out of the ark, បាទទោះបីជាមនុស្សមកពិភពលោកបានស្លាប់អស់សល់តែណូអេមកគ្រួសារក៏ដោយក៏យើងរាល់ថ្ងៃនេះក៏ជាកូនចៅណូអេដែរមែនទេ he said to Noah, "You're going to get the rainbow as a sign of my covenant. I won't destroy the earth again." អញ្ចឹងដូចតែពេលណូអេចេញពីទូកឡើងព្រះអង្គបានដាក់កិច្ចសញ្ញាឲ្យមានអ៊ីនធឺនូហើយព្រះអង្គប្រាប់ថាព្រះអង្គនឹងមិនបំផ្លាញផែនដីដោយទឹកទៀតទេហើយកូនចៅឯងនឹងកើតមកអីផ្សេងៗ Yeah, and he told Noah to go out and to fill the earth. អញ្ចឹងព្រះអង្គបានប្រាប់ដល់ណូអេបន្តគម្រោងការរបស់ព្រះអង្គថាឲ្យបង្កើតកូនចៅឲ្យជុំវិញពិភពលោកបន្តពីអាដាមអេវ៉ាទៀត And so we go to chapter 11 of Genesis. បាទឥឡូវយើងបន្តទៅចំពុក11នៃគម្ពីរលោកុបាទ And we see the Tower of Babel. បាទយើងរៀនអំពីប៉មបាបិល Anybody remember that story? លោកអ្នកធ្លាប់ឮឈ្មោះប៉មបាបិលទេ What was happening there? នៅប៉មបាបិលនេះគេនិយាយពីរឿងអីលោកគ្រូនៅតាពាំងថ្មធ្លាប់ឮប៉មបាបិលទេបាទហើយចាំមកទេពូបាទ What did they say? ប៉មបាបិលនេះនិយាយពីអីគេនិយាយពីអីបាទដល់ទៀតសង់ប៉មដើម្បីធ្វើអីដើម្បីឡើងឋានសួគ៌ they build very tall something Tower. for go to heaven to reach Yeah. heaven To reach heaven. Yeah, and they said in verse 4, នៅក្នុងខ4ដែលបានប្រាប់យើង let's build ourselves a city ចូលយើងសង់ទីក្រុងមួយសម្រាប់យើង and a tower to reach heaven. និងប៉មមួយដែលខ្ពស់ដល់ផ្ទៃមេឃ And listen to this. បាទឥឡូវស្ដាប់កន្លែងនេះ Let us make for ourselves a name. ដើម្បីឲ្យយើងបានគេឈ្មោះ Otherwise, we might be scattered all over the whole earth. ក្រែងយើងរាល់គ្នាត្រូវខ្ចាត់ខ្ចាយគ្រប់លើផែនដី What do you think about that idea? បាទឥឡូវយើងគិតអំពីគំនិតនេះផ្ទុយពីគំនិតរបស់ព្រះហ៎បាទព្រះឲ្យទៅគ្រប់ទីកន្លែងប៉ុន្តែមនុស្សនេះចង់ធ្វើឲ្យមកដុំនៅហ្នឹង See any problems there? ឃើញបញ្ហានៅកន្លែងហ្នឹងទេ What about making ourselves a name? តើព្រះអង្គដាក់ឲ្យយើងលើផែនដីដើម្បីដំកើងព្រះនាមព្រះអង្គប៉ុន្តែមនុស្សនេះបង្កើតប៉មដើម្បីគេឈ្មោះខ្លួនឯង Who's the hero of the story? យើងស្គាល់តើ Who's the hero of the Bible story? ណាគេជាវីរបុរសនៅក្នុងព្រះគម្ពីរព្រះយេស៊ូវមិនមែនអ្នកអស់ហ្នឹងទេមែនទេ And so they said, they didn't say, let's make a name for Jesus. They said, let's គេ make និយាយថាមិនមែនយើងសង់ប៉មដើម្បីព្រះយេស៊ូវទេគេថាសង់ប៉មដើម្បីគេឈ្មោះខ្លួនឯង Let's everybody know that our city and our people, we have the biggest name on earth. គេសង់ដើម្បីឲ្យកូនចៅគេចាំថាប៉មធំហ្នឹងគឺនេះដូនតាខ្ញុំអ្នកធ្វើមិនមែនព្រះអ្នកបកាទេអញ្ចឹងខុសគ្នាបាទ
And let's build this so that we won't be scattered around the earth. ហើយគេនិយាយថាធ្វើយើងសង់ប៉មដើម្បីឲ្យយើងនៅជុំគ្នាកុំឲ្យយើងខ្ចាត់ខ្ចាយទៅពេញពិភពលោកឃើញទេ What did God tell Adam and Eve? អញ្ចឹងព្រះអង្គប្រាប់អាដាមអេវ៉ាដំបូងថាម៉េចឲ្យទៅកើតកូនចៅពីសពេញលើផែនដី Fill the earth, right? ឲ្យបំពេញផែនដី And to bring God's rule, ដើម្បីនាំការគ្រប់គ្រងរបស់ព្រះទៅជុំវិញផែនដី People of Babel said, let's build ourselves a city តែ here. ប៉មបាបលនេះគឺឲ្យយើងសង់ទីក្រុងមួយដើម្បីឲ្យយើងនៅជុំគ្នាងាប់នៅកន្លែងមួយនឹងតែម្ដង We won't care about the rest of the earth. អត់ខ្វល់ពីផែនដីទាំងមូលនឹងទេ We'll find our own way to reach heaven. យើងហើយយើងសង់ឲ្យខ្ពស់ទៅក្រែងលោកបានឡើងដល់ឋានសួគ៌ We don't need God, we can find our own way. យើងអត់ត្រូវការព្រះនាំយើងទៅឋានសួគ៌យើងសង់ខ្លួនឯងទៅតែម្ដង Wow. ឃើញទេបងប្អូនមនុស្សហ៊ានដល់ប៉ុណ្្នឹង So, were they acting according to God's rule? ដូច្នេះអ្វីដែលគេធ្វើនឹងតាមរបៀបរបស់ព្រះទេឬក៏ប្រឆាំងព្រះវិញ No. against God Against God, exactly. And by saying we're not going to fill the earth, were they going to God's place? ដូច្នេះគេនិយាយថាយើងមិនទៅជុំវិញហូរទេយើងជុំគ្នានៅកន្លែងហ្នឹងអញ្ចឹងតើគេនឹងបំពេញផែនដីរបស់ព្រះទេ No, they were rejecting God's rule. So you see, គឺគេបដិសេធផ្លូវរបស់ព្រះហើយ this is where we end up. នោះហើយឥឡូវមើលលទ្ធផលដែលចង់បញ្ចប់របស់ពួកគេទៅជាអី But the hero always takes the initiative in the story. បាទអរគុណព្រះអង្គដែលព្រះអង្គជាព្រះព្រះអង្គខ្លាំងវីរៈបរិសុទ្ធរបស់យើងនៅតែសម្រេចផែនការព្រះអង្គនៅតែបាន So what did God do to them? ដូច្នេះតើព្រះអង្គបានធ្វើអ្វីចំពោះក្រុមមនុស្សបែបនេះ God made them cannot listen to each other Yeah, exactly. It's like me being in Cambodia. បាទដូចខ្ញុំមកខ្មែរអញ្ចឹងស្ដាប់អត់ច្បាស់ទេ I don't understand more than 2 words, so I'm sorry. It's my shame. ពាក្យខ្មែរខ្ញុំដឹងតែ2ពាក្យទេ Let us go down and confuse their language. អញ្ចឹងបន្តនៅខនេះគឺចូលយើងចោះទៅបំភាន់ភាសាគេដើម្បីឲ្យគេស្ដាប់គ្នាលែងបានទៀត Verse 8, so the Lord scattered them. ហើយនៅខ8ព្រះយេហូវ៉ាទ្រង់កម្ចាត់កម្ចាយគេ Where? ទៅណាឲ្យគេខ្ចាយទៅណា Verse 8. បាទគេខ្ចាយទៅពីពេញផែនដី So God always gets his way, doesn't he? អញ្ចឹងមនុស្សធ្វើអីក៏ដោយប៉ុន្តែផែនការព្រះអង្គត្រូវតែបានសម្រេចជានិច្ចទោះបីក្នុងផ្លូវណាក៏ដោយបវ៉ែចូលមកផែនការព្រះអង្គដដែល This is important for you as you think about your calling in your future. បាទនេះហើយជាអ្វីដែលលោកអ្នកត្រូវគិតទោះបីលោកអ្នកគិតយ៉ាងណាក៏ដោយក៏ព្រះអង្គនឹងទាញយើងចូលក្នុងផែនការរបស់ព្រះអង្គដែរ And even if you have maybe some sin in your life which you are fighting a little bit. បាទទោះបីជាយើងមានអំពើបាបខ្លះក្នុងជីវិតរបស់យើងក៏ដោយប៉ុន្តែអត់តែយើងប្រែចិត្តព្រះអង្គទាញយើងចូលក្នុងការត្រាស់ហៅរបស់យើងដដែល I always say to people there's 2 ways to choose to obey God. There's the easy way. ខ្ញុំតែងតែនិយាយទៅកាន់អ្នកដែលរៀនទាំងអស់គ្នាថាមានរបៀប2នៅក្នុងការឆ្លើយតបទៅក្នុងការត្រាស់ហៅរបស់ព្រះអង្គមាន2អាមួយស្រួល Submit, follow, obey. ការស្រួលហ្នឹងគឺការចោះចូលស្ដាប់បង្គាប់ហើយធ្វើតាម Or you can fight. ឬក៏ពេលខ្លះយើងមានសង្គ្រាមខ្លះដែរ And then the hard things happen. ហើយការពិបាកចាប់ដើមចូលមកកាន់ជីវិតរបស់យើង But God loves me so much, He wants me to be freed from my sin. He wants me to grow in ប៉ុន្តែសារព្រះអង្គស្រឡាញ់ខ្ញុំដល់ម្លេះបាទព្រះអង្គរំដោះខ្ញុំឲ្យរួចពីបាបឲ្យខ្ញុំអាចធ្វើកិច្ចការនេះដោយមានសេរីភាពក្នុងព្រះអង្គ So sometimes when I'm stubborn, បាទពេលខ្លះខ្ញុំក៏រឹងក្បាលខ្លះដែរ I find the hard things happen in my ខ្លះ life ក៏ខ្ញុំធ្វើដោយលំបាកដោយមិនប្រែចិត្តខ្លះដែរ because God wants me to turn to Him. ពីព្រោះព្រះអង្គតែងតែចង់ឲ្យមនុស្សបែរមករកព្រះអង្គព្រោះចរិតរបស់មនុស្សនឹងគឺរឹងអញ្ចឹង So the people of Babel, they resisted God's intention for man. ដូច្នេះប្រជាជននៅប៉មបាបិលហ្នឹងគឺគេបដិសេធនៅគម្រោងការរបស់ព្រះអង្គ And God confused them with the languages and He scattered them on the face of the ដូច្នេះ earth. ផែនការរបស់ព្រះអង្គគឺឲ្យគេស្ដាប់គ្នាលេងបានទៅគេដឹងតែចែកគ្នាទៅតាមផ្លូវរៀងខ្លួនអូតូម៉ាទិកហ្មង By the way, we'll talk about this. I know Anthony will talk about this next week, but does បាទអញ្ចឹងលោក Anthony គ្រូបន្ទាប់នឹងបញ្ជាក់បន្ថែមអំពីមេរៀននេះបន្តទៀត anybody think anything in the book of Acts in the New Testament that's connected to this story? លោកអ្នកមានរឿងមួយនៅក្នុងគម្ពីរកិច្ចការដែលស្តៀងគ្នានឹងរឿងនេះដែរលោកអ្នកអាចនឹកឃើញទេនិយាយភាសាសាប់គ្នាអត់បានដែរ When the Holy Spirit came, what happened? បាទនេះមនុស្សព្រះអង្គធ្វើឲ្យគេនិយាយភាសាស្ដាប់គ្នាអត់បាននៅក្នុងគម្ពីរកិច្ចការក៏មានពេលវេលានឹងម្ដងដែរប៉ុន្តែរឿងពីរនឹងខុសគ្នាមិនដឹងអត់នៅក្នុងគម្ពីរកិច្ចការ
តែគេចាប់ផ្ដើមនិយាយភាសាអតីព្រះអង្គយាងមកមានភ្លើងនៃព្រះវិញ្ញាណណាបងប្អូនដឹងទេបាទរឿងពីរនឹងខុសគ្នាមិន Yes they know What happened? មានអ្វីកើតឡើង The Holy Spirit comes upon them And what happened? ហើយទៀតហើយគេចាប់ផ្ដើមធ្វើអីនៅពេលព្រះវិញ្ញាណមកបានពួកគេ They start speak in tongue Yeah, and everybody was hearing the gospel in their own language. បាទអញ្ចឹងនៅពេលព្រះវិញ្ញាណមកនេះគឺគេចាប់ផ្ដើមឮដំណឹងល្អតាមភាសារបស់គេផ្ទាល់ខ្លួន So here's the curse. ដូច្នេះនៅក្នុងប៉មបាបិលការបំបែកភាសាជាបណ្ដាសា And through Jesus, the curse was reversed. Huh? តាមដល់ពេលតាមរយៈអង្គព្រះយេស៊ូវគ្រីស្ទអាបណ្ដាសានោះប្រែទៅជាព្រះពរវិញ So that all the nations could hear the ដើម្បី good ឲ្យ news. អ្នកដែលនិយាយភាសារៀងខ្លួនស្ដាប់គ្នាលេងបានហ្នឹងទៅជាអាចឮដំណឹងល្អតាមរយៈភាសារបស់គេខុសគ្នា So keep ដល់ that ពេល in ព្រះយេ mind. ស៊ូវបានយាងមក It's okay. We'll go 5 more minutes, then we'll take a break. បាទយើងបន្ត5នាទីទៀតហើយយើងសម្រាក Can you think hard for 5 minutes? បាទលោកអ្នកសូម5នាទីចុងក្រោយហ្នឹងខំគិតបន្តិច Because this is very ពួក important. កន្លែងនេះសំខាន់សម្រាប់មេរៀនរបស់យើងដំបូងនេះ Somebody please read Genesis 12, verses 1 to 3. សូមអ្នកណាម្នាក់បើកអាននៅគម្ពីរលោកុបាតចំពុក12ខ1ដល់3លោកុបាតចំពុក12ខ1ដល់ខ3បាទបើឃើញមុនគេអានមុនគេ Wow. So what did he ask Abraham to do? ដូច្នេះព្រះបានប្រាប់ឲ្យអាប់រ៉ាហាំធ្វើអីនៅកន្លែងនេះ Go out Go? Yeah, go. Where? ឲ្យទៅណាចេញទៅណា Go to the promised land Yeah. He didn't quite say that. What did he say? ព្រះអង្គថាម៉េចឲ្យចេញទៅណាចេញទៅ It's true. We're all ទៅអត់ដឹងអី going, ហ្មងឬម៉េច we're all going to make ចេញ it ទៅ to the កន្លែងណា promised land. បាទមើល That's ពាក្យ true. របស់គេចេញទៅកន្លែងណាឆ្លើយអត់ចំ បាទអានកពីមកឃើញហើយកុំឆ្លើយតាមភាសាខ្លួនឯងមើលកពីចម្លើយមកទាំង Says, អស់ verse 1, go to the land I will show you. បាទនៅខ1នេះគឺបានប្រាប់ថាទៅកន្លែងដែលអញបានបង្ហាញឯងមិនថាច្បាស់លាស់មិនឲ្យទៅខ្សាច់ព្រាត់ទេ Same in Khmer? Same? Yep Yep. So, where the Lord has show you exactly. Did Abraham know where that was? Did Abraham know where that was exactly? ដូច្នេះពេលដែលព្រះអង្គមានបន្ទូលបែបហ្នឹងតើអាប់រ៉ាហាំស្គាល់កន្លែងហ្នឹងនៅ Not yet Hey, God's calling some of you to mission. បាទដូច្នេះហើយបានជាខ្ញុំចង់លោកអ្នកគិតហ្នឹងគឺនៅពេលដែលព្រះអង្គហៅយើងទៅកាន់បេសកកម្ម He's called his whole church to mission. ឧទាហរណ៍ព្រះអង្គហៅក្រុមជំនុំទាំងមូលដើម្បីធ្វើបេសកកម្ម Some of you he's going to ask you to move. ពេលខ្លះព្រះអង្គឲ្យយើងឈានចេញ Maybe today you don't know, បែរជាឥឡូវហ្នឹងយើងអត់ទាន់ដឹងទេ but it's important that you're ready. ប៉ុន្តែសំខាន់នោះគឺធ្វើឲ្យខ្លួនឯងរួចរាល់ So God said to Abraham, I'll make you a great nation. ដូច្នេះព្រះអង្គមានបន្ទូលទៅកាន់អាប់រ៉ាហាំថាយើងនឹងឲ្យឯងមានប្រជាជាតិមួយដ៏អស្ចារ្យ I'll bless your name. I'll make your name great. យើងនឹងធ្វើឲ្យឈ្មោះឯងបានល្បី We'll come back to that. យើងនឹងមកមើលនៅចំណុចនេះម្ដងទៀត And I will, verse 3, all the families of the earth will be blessed through you. ហើយនៅខ3ហ្នឹងព្រះអង្គបញ្ជាក់ថាអញនឹងឲ្យពរដល់អស់អ្នកណាដែលឲ្យពរដល់ឯង So who's the great nation that God made through Abraham? ដូច្នេះតើប្រជាជាតិអីអស្ចារ្យអីដែលព្រះអង្គបង្កើតតាមអេប្រាហាំដែលយើងបានរៀនប្រជាជាតិឈ្មោះអីគេ Who are the people that Abraham is the father? He's the father of which គេហៅ nation? ព្រះលោកអាប់រ៉ាហាំជាឪពុកនៃសាសអីគេ Was សាស he- គេសូមឆ្លើយអ៊ីស្រាអែល Yeah, the Jewish nation, Israel. បាទគឺពួកសាសយូដាពួកសាសអ៊ីស្រាអែលនឹងឯង He wasn't the first Khmer. He wasn't the first Vietnamese. He wasn't the first Canadian. He was the first
Jew, first Israel. បាទអញ្ចឹងលោកអាប់រ៉ាហាំសាសអក៏មកកើតនោះគឺសាសអ៊ីស្រាអែលមិនមែនវៀតណាមមិនមែនអាមេរិកកាំងទេ And God says, all the families of the earth shall be blessed through you. ហើយដោយសារគាត់ហ្នឹងព្រះអង្គមានបន្ទូលថាគ្រប់ទាំងក្រុមគ្រួសារនៅលើផែនដីនឹងបានពរតាមរយៈពូជលោកអាប់រ៉ាហាំហ្នឹង So verse 4, what did Abraham do? ដូច្នេះមើលនៅខ4តើលោកអាប់រ៉ាហាំនៅពេលដែលគាត់លឺអញ្ចឹងហើយគាត់ធ្វើអី He go out He went. Wow. So where did we start at Genesis? God said to Adam and Eve, fill the earth. អញ្ចឹងដូចដែលព្រះអង្គមានបន្ទូលគម្រោងការដើមរបស់ព្រះអង្គអញ្ចឹងឲ្យអាប់រ៉ាហាំឲ្យអាដាមអេវ៉ាបង្កើតកូនចៅពីពេញលើផែនដីដោយចេញពីនឹងទៅ Take my name, my rule to the whole ហើយ earth. នាំព្រះនាមរបស់យើងនាំការគ្រប់គ្រងរបស់យើងទៅកាន់ផែនដីទាំងមូល And then we saw lots of sin came into the world. ហើយបានយើងតាមមុននឹងពួកគេបានធ្វើគេមានអំពើបាបចូលមកលើផែនដី And the people of Babel said, we're not going to fill the earth. We're going to stay where we are. And ហើយ we're ក្នុង gonna... រយៈពេលរឿងដែលយើងបានរៀនហ្នឹងមានមនុស្សមួយក្រុមគេថាគេអត់បំពេញផែនដីទេគេនៅមកដុំប៉ុន្តែព្រះអង្គបំបែកគេតតែបាន We'll find a way to heaven without God. We'll find a way to heaven without God. គេគិតថាគេរកផ្លូវទៅឋានសួគ៌ដោយមិនបាច់ទៅតាមផ្លូវព្រះទេ And God calls one man. ហើយអញ្ចឹងព្រះអង្គបង្កឲ្យមានមនុស្សម្នាក់ And he says, all the nations will be, all the families of the earth shall be blessed through តាមរយៈ you. មនុស្សម្នាក់ហ្នឹងគ្រប់មនុស្សសុជាតិដែលបានពីពេញលើផែនដីនឹងបានពរដោយសារតាមរយៈមនុស្សម្នាក់ហ្នឹង And Abraham went. ដូច្នេះអាប់រ៉ាហាំទទួលបានបេសកកម្មនេះអាប់រ៉ាហាំចេញទៅ So you see, when you talk about mission, នេះនៅពេលដែលយើងនិយាយអ្វីមួយដែលហៅថាបេសកកម្ម and tomorrow we'll look a bit about the New Testament, but when you talk about mission, it's always about God's concern for the nations. បាទអញ្ចឹងស្អែកយើងនឹងរៀនពីរឿងរ៉ាវនេះក្នុងគម្ពីរសញ្ញាថ្មីឥឡូវមើលនៅពេលដែលព្រះអង្គនិយាយអំពីពាក្យថាបេសកកម្មគឺជាការយកចិត្តទុកដាក់របស់ព្រះអង្គសម្រាប់ប្រជាជាតិជុំវិញលើផែនដីមិនមែនតែនៅក្នុងស្រុកទេ Yeah. And it's about obedience. ហើយការនោះទៅអាចបានគឺតាមរយៈការស្ដាប់បង្គាប់របស់យើង Adam and Eve disobeyed. យើងមើលថាអាដាមអេវ៉ាបានមិនស្ដាប់បង្គាប់ម្ដងហើយ Abraham obeyed, តែលោកអាប់រ៉ាហាំបានស្ដាប់បង្គាប់ and he went. ហើយគាត់បានចេញពីក្រុមគ្រួសាររបស់គាត់មែន Okay, last question. សំណួរចុងក្រោយ God said, I'll make your name great. ព្រះអង្គប្រាប់ថាយើងនឹងធ្វើឲ្យឈ្មោះឯងបានប្រសើរទៅជាធំ Why did he say that? Because Abraham's just a man. ហើយព្រះអង្គនិយាយអញ្ចឹងទៅអីព្រោះអាប់រ៉ាហាំគាត់ជាមនុស្សហ្នឹង And in chapter 11, when the people of Babel said, we'll make a great name, បាទ God judged them. នៅព្រះអង្គនិយាយថាព្រះអង្គនឹងធ្វើឲ្យឈ្មោះអាប់រ៉ាហាំបានធំហើយបើយើងមើលនៅកាន់រឿងរបស់ប៉មបាបិលវិញគេនិយាយថាយើងនឹងធ្វើឲ្យឈ្មោះយើងធំដែរ We turn the page and God says, I'll make your name great. Why didn't God say, I'll make my name great? Why did he say to Abraham, I'll តែ make great? សួរសំណួរមួយហេតុអីក៏ព្រះអង្គមិននិយាយថាព្រះអង្គនឹងធ្វើឲ្យព្រះនាមរបស់ព្រះអង្គធំតែក៏ព្រះអង្គនិយាយកន្លែងនេះព្រះអង្គចង់ឲ្យឈ្មោះលោកអាប់រ៉ាហាំបានធំបានប្រសើរបានគេស្គាល់ច្រើនវិញហេតុអី Any thoughts? It's a hard question, I think. ខ្ញុំគិតថាសំណួរនេះឲ្យពិបាកសម្រាប់បងប្អូនណា And She said because of the sins people can't see God so by his people they can see God through his name wow. Who said that, by the way? Wow. So, yeah. So through God's people, ដូច្នេះតាមរយៈប្រជាជនរបស់ព្រះ we understand God's name. គេអាចយល់គេអាចស្គាល់ព្រះតាមរយៈប្រជាជនរបស់ព្រះ So there's a hint about mission, huh? ដូច្នេះហើយនេះគឺជាស្គុនសោសំខាន់ដែលត្រូវឲ្យយើងចេញទៅធ្វើបេសកកម្ម Sending his people ព្រះអង្គ all over the ជូន world មនុស្សរបស់ព្រះអង្គទៅគ្រប់ទីកន្លែងនៅលើផែនដី to see churches planted. ដើម្បីដាំក្រុមជំនុំ So all over the world, God sends people. Then we see churches, so we see God's people. ដូច្នេះហើយបានមានបេសកកម្មបានមានក្រុមជំនុំនៅទូទាំងពិភពលោកហ្នឹងហើយយើងឃើញមានប្រជាជនរបស់ព្រះអង្គ enjoying God's rule in His presence. ដែលមានកន្លែងណាមានក្រុមជំនុំមានប្រជាជនរបស់ព្រះអង្គគេរីករាយនឹងក្រឹតវិន័យរបស់ព្រះអង្គគេសរសើរដល់ព្រះអង្គគេលើកព្រះនាមរបស់ព្រះអង្គ And in God's place, because where on this earth is God's place? ឥឡូវបើយើងនិយាយថាកន្លែងរបស់ព្រះអង្គតើនៅលើផែនដីកន្លែងណាជាកន្លែងរបស់ព្រះអង្គ Let me ask a different way. បាទខ្ញុំសួរលោកអ្នករបៀបខុសប្លែកមួយ Does God have the right to this whole earth? តើព្រះអង្គមានសិទ្ធិនៅលើផែនដីនេះដែរឬទេ Sure
And does it seem like Satan is ruling some places? ប៉ុន្តែយើងមើលមកកាន់ផែនដីសប្តាហ៍ថ្ងៃនេះកន្លែងខ្លះនៅជាក្រោមការគ្រប់គ្រងរបស់អារក្ស Seems like it, huh? ចឹងបើព្រះអង្គមានសិទ្ធិលើផែនដីទាំងមូលហើយប៉ុន្តែហេតុដល់កន្លែងខ្លះនៅក្រោមការគ្រប់គ្រងរបស់អារក្ស Is there darkness in this earth, in this world? តែនៅមានសេចក្តីងងឹតនៅលើផែនដីនេះនៅឡើយដែរឬទេ Spiritual darkness? still have Yeah. So we need more of God's people, ដូច្នេះហើយបើយើងត្រូវការប្រជាជនរបស់ព្រះអង្គថែមទៀត starting more churches, ដើម្បីចាប់ផ្ដើមក្រុមជំនុំបន្ថែមទៀត blessing the families of the earth, blessing the ប្រ nations, ទានពររបស់ព្រះទៅដល់ក្រុមគ្រួសារនៃមនុស្សលោកបន្ថែមទៀត pushing back the darkness. Huh? ដើម្បីច្រានអាសេចក្តីងងឹតនោះឲ្យវាចេញទៅ So, how did she say it again? The families of the earth will see God's name through his people. Is that right? ដូច្នេះហើយបានជាដូចជាបងកំហែងបានបកស្រាយអញ្ចឹងគឺឲ្យក្រុមគ្រួសាររបស់ព្រះអង្គគឺយើងទាំងអស់គ្នានឹងឲ្យគេមើលមកគេឃើញព្រះនាមរបស់ព្រះអង្គតាមរយៈយើងអញ្ចឹងកាលណាយើងទៅបានជុំវិញផែនដីទៅអាសេចក្តីងឹតវាកាន់តែតិចទៅហើយ Yeah. Okay, last verse, then we'll stop for a break. បាទខចុងក្រោយមុននឹងយើងសម្រាប់ First verse in the New Testament, Matthew chapter 1, verse 1. នៅម៉ាថាយនៅសញ្ញាថ្មីម៉ាថាយចំពុក1ខ1 It's the book of the genealogy of Jesus. គឺជាសៀវកាន់ដំបូងដែលនិយាយអំពីព្រះយេស៊ូវបាននិយាយអំពីខ្សែស្រឡាយពីលោកអាប់រ៉ាហាំតមកដល់ព្រះយេស៊ូវបាន50-60ជំនាន់ Son of David, son of Abraham. បាទដែលនិយាយអំពីកូនរបស់អាប់រ៉ាហាំឈ្មោះអីកូនរបស់សាច់ដាវីតឈ្មោះអីតដល់បានដល់ព្រះយេស៊ូវ So, how did God make Abraham's name great? ធ្វើម៉េចព្រះអង្គធ្វើឲ្យឈ្មោះអាប់រ៉ាហាំបានល្បីព្រះអង្គធ្វើរបៀបម៉េច Through Jesus, huh? បាទតាមរយៈតតែមានអង្គព្រះយេស៊ូវគ្រីស្ទប្រសូតមកបានឈ្មោះអាប់រ៉ាហាំចងចាំនៅក្នុងពិភពលោកដល់សប្តាហ៍ថ្ងៃនេះ So Jesus អត់មានអង្គព្រះយេស៊ូវគ្រីស្ទទេគេក៏មិនស្គាល់អាប់រ៉ាហាំដែរ came from the line of Abraham. ដូច្នេះឃើញថាអង្គព្រះយេស៊ូវគ្រីស្ទកើតតាមពូជពងលោកអេប្រាហាំមក Maybe we can say Abraham was the first missionary, បាទយើងអាចនិយាយបានថាលោកអាប់រ៉ាហាំជាបេសកជនដំបូងរបស់គេនៅលើពិភពលោកក៏បានដែរ the father of faith. គឺជាឪពុកនៃសេចក្តីជំនឿ And who was David? ហើយចុះ David ណាគេ David is a king David's a king. ហើយ David ក៏ជាពូជពងរបស់អាប់រ៉ាហាំដែរ So the king, when he has a son, ដូច្នេះស្ដេចនៅពេលដែលមានកូន the son becomes a king. Huh? កូននឹងខ្លាចទៅជាអី So ដឹងថាកូនឯងកូនស្អីគេកូនស្ដេច Yeah he also be a king. yeah. So King Jesus, ដូច្នេះដូចជាអង្គព្រះយេស៊ូវគ្រីស្ទដែលជាក្សត្រ son of Abraham, the father of faith. បាទជាពូជពងលោកអាប់រ៉ាហាំជាបិតានៃសេចក្តីជំនឿ So he's the hero of the story. ដូច្នេះយើងដឹងយើងតែនិយាយដល់ថាវីរៈបុរសដ៏ធំបំផុតនេះគឺអង្គព្រះយេស៊ូវគ្រីស្ទ Tomorrow we'll look a bit more at the New Testament, how mission works. But remember, God's people, បាទអញ្ចឹងយើងស្អែកយើងនឹងរៀននៅសញ្ញាថ្មីអំពីបេសកកម្មប៉ុន្តែត្រូវចងចាំមួយថាប្រជាជនរបស់ព្រះ living under God's kind rule, រស់នៅក្រោមច្បាប់ដ៏សប្បុរសរបស់ព្រះ enjoying God's presence រីករាយនឹងវត្តមានរបស់ព្រះ in God's place. នៅក្នុងកន្លែងរបស់ព្រះដែរ And tomorrow we'll look even more about where's God's place. បាទអញ្ចឹងស្អែកយើងនឹងរៀនបន្ថែមទៀតតែកន្លែងរបស់ព្រះហ្នឹងនៅកន្លែងណាខ្លះ Okay, that's the hardest thing you're going to have to do today. The rest is going to be more fun. So, បាទនេះជាចំណុចមួយដែលយើងត្រូវយកចិត្តទុកដាក់បន្តិចបានទទួលបានបើមិនអញ្ចឹងទេអត់យល់អីទាំងអស់តែពីហ្នឹងយើងស្រួលទេ we'll have a break. បាទយើងសម្រាប់មួយផ្លែត And then Audrey's going to come and talk about teams and team life and so on. បាទហើយបានយើងបន្តអំពីរៀនអំពីក្រុម